ចាជម្រាបសួរកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូសូមមកបញ្យល់អំពីការប៉ាន់ស្មានផលបូកណាកូនណានៅក្នុងនោះគឺយើងធ្វើតាមរយៈការបង្កត់ដែរឥឡូវកូនមើលតួទី1នៃតួបូកទី1គឺមានដល់ក្នុងពាន់តួបូកទី2មានដល់ក្នុងពាន់តែដែលឡែកតួបូកទី3របស់យើងគឺមានតែត្រឹមខ្ទង់100ទេអញ្ចឹងក្នុងករណីតួបូកទី3មានត្រឹមតែខ្ទង់100អញ្ចឹងកូនធ្វើការបូកតួទាំង3ហ្នឹងបង្កត់ត្រឹមខ្ទង់100ទាំងអស់ចាក្នុងករណីខ្ទង់100តួទី1គឺ4តែក្នុងករណីបង្កត់ខ្ទង់100គឺកូនត្រូវមើលខ្ទង់10ខ្ទង់10របស់យើងតួទី1គឺលេខ4អញ្ចឹងក្នុងករណីលេខ4គឺយើងត្រូវបង្កត់ចុះលេខដែលត្រូវបង្កត់ចុះមានលេខ0លេខ1លេខ2លេខ3ហើយនិងលេខ4ដែលយើងត្រូវបង្កត់ចុះអញ្ចឹង4នេះគឺស្ថិតនៅក្នុងករណីបង្កត់ចុះណាកូនណាអញ្ចឹងមកក្នុងករណីបង្កត់ចុះតោះឥឡូវយើងបាន2នេះគឺដាក់2000មកដដែលខ្ទង់100របស់យើងគឺនៅតែ400ដដែលដោយសារខ្ទង់10គឺលេខ4បង្កត់ចុះអញ្ចឹងបាន2400តួបូកទី2 1484អញ្ចឹងក្នុងករណីហ្នឹងយើងបង្កត់ខ្ទង់100យើងមើលខ្ទង់10ខ្ទង់10របស់យើងលេខប៉ុន្មានកូនចាខ្ទង់10របស់យើងលេខ8ក្នុងករណីលេខ8គឺយើងត្រូវបង្កត់ឡើងបើក្នុងករណីបង្កត់ឡើងទៅ4នេះគឺបាន5ណាកូនណាអញ្ចឹងកូនសរសេរបាន1500កត់ចាឥឡូវកូនមើលតួទី3របស់យើងខ្ទង់100ដែលយើងបង្កត់មិញគឺលេខ6ខ្ទង់10គឺលេខ7ក្នុងករណីលេខ7គឺបង្កត់ឡើងណាកូនណាបើបង្កត់ឡើងគឺ6នេះបូកថែម1គឺបាន7អញ្ចឹងកូនបាន700នៅពេលដែលកូនធ្វើបែបនេះហើយយើងចាប់ផ្ដើមធ្វើការបូកតែម្ដង0បូក0 0 0បូក0 0 4បូក5 9 9បូក7 16សរសេរលេខ6ត្រាទុក1 2បូក1 3 3បូក1 4ចាកូននេះគឺជាចម្លើយអរគុណជួបគ្នានៅវីដេអូក្រោយទៀតចាកូនជម្រាបលា